បាទសូមគោរពជាសួរប្រមាណបងប្អូនទាំងគ្នាបាទសូមស្វាគមន៍មកកាន់ Channel ច័ន្ទរាលូឡានបាទនៅថ្ងៃនេះខ្ញុំបានមាន Starrex 08 AVX ប្រភេទ Limousine បាទពណ៌ខ្មៅស្រស់មួយគ្រឿងទៀតហើយបាទតែមិនតែកាត់បានមកដល់ Stock ថ្មីពីម្ចាស់ដើមទី1គាត់បាទដែលគាត់ខាងក្រុមហ៊ុនបងប្អូនណាបាទអញ្ចឹងគាត់ប្រើឡាននេះសម្រាប់ដឹកបាទតេស្តចរខាងក្រុមហ៊ុនរបស់គាត់បាទដឹកបុគ្គលិករបស់គាត់ផងនឹងធ្វើការងារដើម្បីចំណូលរបស់គាត់បន្ថែមទៀតអញ្ចឹងទៅបាទហើយក្រៅពី Starrex Limousine 08យើងមានពណ៌សពណ៌ប្រាក់ទើបចូល stock ថ្មីថ្មីជាច្រើនគ្រឿងផងដែរអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំបាទសូមធ្វើការ live បង្ហាញឲ្យច្បាស់ច្បាស់ទៅលើ Starrex 08 AVX បាទ Limousine ប្រភេទ VIP បងប្អូនណាបាទអញ្ចឹងអានេះគេហៅឈ្មោះវា Limousine បាទប្រភេទ VIP បាទអញ្ចឹងបងប្អូនមើលទៅភាពខុសប្លែកគ្នាគឺនៅខាងក្នុងហើយនិងក្រៅខ្លះណាបាទនេះឆ្នាំផលិតវាពុនផ្លូវ2024បងហើយឈៀកហើយបាទអញ្ចឹងនិយាយរួមគឺឡាននេះគឺនៅសំណុំស៊ីនរបស់វាមកជុំទាំងអស់បងប្អូនយកមកអត់មានបាញ់ថ្នាំបាញ់អីមកតក់ទេបាទនៅប្រឡាក់ដីប្រឡាក់អីតិចតិចណាស់ឡើយទេបងប្អូនកង់ថ្មីថ្មីឲ្យមកឈុតមកហើយអានេះគឺគ្រឿងក្នុងវាបងប្អូនក្នុងលឿងបាទពួក Starrex AVX នឹងគឺក្នុងរបស់វាលឿងនេះហើយក្នុងវាក៏ខុសផ្លែជាមួយនឹងពួក Starrex ធម្មតាដែរបាទហើយឡាននេះលេងបំពាក់បាទកាមេរ៉ាមើលមុខក្រោយហើយមកសែតតែម្ដងបងប្អូនណាបាទអញ្ចឹងបងប្អូនយើងដែលគាត់ត្រូវការលក្ខណៈគ្រួសារឬក៏យកទៅធ្វើអាជីវកម្មគឺត្រូវបាច់តែម្ដងជាមួយនឹងឡានលក្ខណៈ VIP បាទដូចជាយកទៅដាក់ជួលទេសចរដាក់ដឹកបុគ្គលិកបាទក្នុងនេះបងប្អូនមើលខាងក្នុងវាគឺបាទគឺស្អាតបាទមានទូទទួលមានទូតកកបាទនិយាយរួមក្នុងឡានគឺលក្ខណៈគេលេងមកពីកូរ៉េមកពីរោងចក្រវាមកម៉ូតវាអញ្ចឹងហ្មងបងប្អូនណាបាទនេះបាទនេះទូតកកបងប្អូនណាបាទទូតកកសម្រាប់យើងដាក់ class C ភេសជ្ជៈអីនៅក្នុងហ្នឹងមានតុកបាទមានតុកមានអីសម្រាប់ពីមុខហ្នឹងបាទបាទមានទូមានអីដាក់ឯវ៉ាវ៉ាន់នៅក្នុងនឹងផងដែរបាទខាងក្រោមហើយនេះផ្នែកខាងមុខបាទហើយផ្នែកខាងលើដបូលវិញបងប្អូនអ្នកគ្នាមានទូទូបាទសម្រាប់ចាក់កំដរកំសានភៀវបាទមានកន្លែងដាក់មានភ្លើងមានអីចឹងបងប្អូនអ្នកគ្នាណាបាទអញ្ចឹងវីដេអូនេះបងប្អូនយើងដែលត្រូវការយកទៅធ្វើអាជីវកម្មដឹកទេសចរជិះគ្រួសារក៏ត្រូវយកទៅដឹកភ្ញៀវផ្សេងផ្សេងជួលដាក់បានចំណូលប្រចាំខែជាមួយនឹងក្រុមហ៊ុនធំធំតាមបណ្ដារោងចក្រតាមអីចឹងក៏បានតាមភ្ញៀវទេសខាងអូតែលខាងអីចឹងគឺត្រូវបាទតួឡាននៅសៀនសៀនបងប្អូនកឡុកកលៀតបាទក្រោមអត់មានតន់បាញ់ថ្នាំបន្តទេឡាននេះនៅប្រឡាក់ដីដីនៅឡាយទេបងប្អូនណាបាទយកមកភ្លាមភ្លាមបាទកង់ថ្មីទាំង4 5គ្រាប់មួយកង់ស្គូបងប្អូនណាបាទហើយពណ៌សយើងមានច្រើនពណ៌ខ្មៅពណ៌សមានច្រើនដូចខ្ញុំបានឡាយក្នុងវីដេអូមុនខ្លះខ្លះណាមានទាំងกระดาษពុនមានទាំងស្លាកលេខបាទចាប់ពី08រហូតដល់014បងប្អូនណាហើយមួយទៀតជុំនឹងបងប្អូនយើងដែលអត់មានលុយគ្រប់គ្រាន់ទិញដាច់បងប្អូនអាចធ្វើការបង់រំលោះបានអញ្ចឹងតើតើនឹងការបង់រំលោះបងប្អូនអាចរំលោះសុទ្ធ 100% ដោយមិនមានលុយចូលរួមក៏បាននឹងបងប្អូនចង់មានលុយចូលរួមខ្លះខ្លះចាប់ពី1000 2000 3000ឡើងទៅក៏បានអាស្រ័យទៅលើលទ្ធភាពជាក់ស្ដែងបាទអញ្ចឹងឲ្យលុយចូលរួមហ្នឹងគឺអត់បញ្ហាទេអាស្រ័យលើលទ្ធភាពបងប្អូនប្រាប់មកខ្ញុំមកខ្ញុំនឹងជួយរៀបចំសហការជាមួយធនាគារដែលជាដៃគូដ៏ធំប្រចាំឃ្លាំងរបស់យើងបាទអញ្ចឹងការសិក្សាងាយស្រួលមែនទែនបងប្អូនតាត្រូវការឯកសារតា3-4ស្លឹកទេបាទមកនៅផ្ទះជួលក៏សិក្សាបានដែរនៅម្ពិញបងប្អូនអ្នកលក់ដូរអ្នកមកធ្វើការនៅម្ពិញបងប្អូនជួលផ្ទះគេនៅក៏ដោយក៏សិក្សាបានដោយមិនចាំបាច់មានការមានអ្នកធនាគារមានអីចូលរួមញ៉ែញ៉ៃទេហើយឡាននេះគឺស្អាតនៅ
ាយរួមគឺសំណុំឃ្លាំងមកហ្មងបងប្អូនបាទបាទក្រោមបាទអីមានបាញ់ថ្នាំបាញ់អីទេមកប្រឡាក់តដីតិចតិចតិចឯងសារតែយើងកាត់មកភ្លាមហើយចង់ថតឲ្យបងប្អូនមើលពីសំណុំសំណុំមកវាបានតែយើងយកមកអត់មានរៀបចំធ្វើអីបាញ់ថ្នាំបាញ់អីទេមកលាងតែទឹករៀបចំប៉ូលាសម្អាតដាក់លក់ជូនបងប្អូនទាំងអស់គ្នាតែម្ដងបងប្អូនណាបាទអញ្ចឹងយើងមើលប៉ុណ្ណេះគឺយើងដឹងពីគុណភាពឡាន 80% បាទពលាជួយពីឃ្លាំងទៅអត់បុកអត់ប៉ះអត់កាត់តអត់ស្ងោរដល់ពណ៌បាទអញ្ចឹងបងប្អូនមើលសបកកង់ថ្មីថ្មីទាំង5គ្រាប់បាទហើយឡាននេះមកសំណុំឃ្លាំងហើយខ្មៅស៊ីនពីកំណើតតែម្ដងបងប្អូនណាបាទហើយចង់បញ្ជាក់ជូនដល់ប្រមាណបងប្អូនថាប្រភេទ Starrex Limousine VIP ហ្នឹងគឺអត់ងាយសូវជាទិញបានទេបងប្អូនមកអស់មកអស់បាទដោយសារនេះគឺជាប្រភេទឡានមួយដែលប្រភេទឡានកំងណាបាទភាគច្រើនគឺបងប្អូនដែលគាត់ទិញទៅលក្ខណៈ VIP ហ្នឹងគាត់ដឹកខាងបុគ្គលិកឬក៏ទេសចរឬក៏ដាក់ខាងក្រុមហ៊ុនបាទប៉ុន្តែបងប្អូនដែលគាត់មានគ្រួសារក៏គាត់យកទៅជិះលក្ខណៈគ្រួសារក៏ត្រូវដែរនិយាយរួមបានមកកំ ple តែម្ដងបងប្អូនណាបាទនេះកន្លែងក្នុងឡានដូចខ្ញុំបង្ហាញគ្រឿងតុបតែងខាងក្នុងអីគឺវាស្អាតហើយវាខុសជាមួយនឹង Starrex យើងធម្មតាណាបាទហ្នឹងហើយអញ្ចឹងរស់រាន់ឡើងបងប្អូនអ្នកគ្នាតន់ដើម្បីទិញតន់ឡាន Starrex 08XX Limousine ពណ៌ខ្មៅ6គ្រឿងនេះបងប្អូនណាបាទមើលឲ្យពេញចិត្តទិញចង់បានទិញដាច់ឬក៏បងរំលោះសុទ្ធ 100% ក្តីសូមតាក់ទងមកឆាតចូលផេកខ្ញុំក៏បានខលមកផ្ទាល់ក៏បានឬក៏ឆាតមកកាន់ Telegram មកដើម្បីខ្ញុំងាយស្រួលផ្ដល់ព័ត៌មានឲ្យបានច្បាស់លាស់លឿនជូនបងប្អូនអ្នកគ្នាបាទយើងមើលតាបាតក្រោមតួក្រោមបងប្អូននៅប្រឡាក់ដីនៅឡើយណាស៊ីនអត់មានបាញ់ថ្នាំបាញ់ជះថ្នាំអីមកទេបាទព្រោះឡានយើងកាត់មកពីអ្នកប្រើអ្នកជិះជាម្ចាស់ដើមផ្ទាល់មកអញ្ចឹងហើយខ្ញុំចង់ឲ្យបងប្អូនបានឃើញពីភាពច្បាស់លាស់ពីអ្វីដែលឡានហ្នឹងយើងយកមកតើយើងធ្វើអីខ្លះបាទអត់មានធ្វើអីច្រើនទេយកមកយើងនឹងរៀបចំបោកពូកលាងម៉ាស៊ីនប៉ូលាតែប៉ុណ្ណឹងថ្ងៃបងប្អូនហើយដាក់លក់ហើយចំណែកឯផ្នែកខាងមុខក្រោយគឺតានីអត់មានប៉ះមានបុកទេបាទអញ្ចឹងឡានក្លុកកលិតគឺអត់មានបាញ់ថ្នាំចូលមកតក់ទេបងប្អូនណាបាទតានីជូនបងប្អូនច្បាស់លាស់បាទទាំងម៉ាស៊ីនបបលេខទាំងតួឡានបាទហើយសម្រាប់លើកទឹកចិត្តដល់ប្រមាណបងប្អូនដែលចង់មានមុខរបរបន្ថែមទៀតឬចង់បង្កើនមុខរបរមួយច្រកពីរច្រកទៀតដើម្បីឲ្យមានចំណូលចូលគ្រួសារឲ្យមានជីវភាពកាន់តែល្អដោយថាគាត់ធ្វើការបដាចង់មានចំណូលពីការជួលឡានពីអីចឹងទៅគាត់អាចនឹងរំលោះបានបើសិនគាត់ស្ទើរលុយរំលោះសតក៏បានឬអីទិញដាច់ក៏បានណាបងប្អូនអរគ្នាដោយសារឡានដែលនៅឃ្លាំងយើងវាមានច្រើនបងប្អូនអរគ្នាឃើញហើយបាទសតតា Starrex ពិភព Starrex សតដែលយើងយកមកនាំចូលពីកូរ៉េមកផ្ទាល់មានទាំងស្លាកលេខមានទាំងមតឹកមានទាំងកដាស់ពុនហើយតានាជូនថាឡានស្អាតស្អាតបានយើងយកមកដាក់លក់ជូនដល់ប្រមាណបងប្អូនអរគ្នាសម្រាប់ប្រិយមិត្តថ្មីដែលទើបតែចូលមើលក្នុង Facebook Page ខ្ញុំក្តី YouTube ក្តី TikTok ក្តីកុំភ្លេចជួយ Like ជួយ Follow អ្នកមួយផងដើម្បីទទួលបានវីដេអូលក់ឡានថ្មីថ្មីទាន់ហេតុការណ៍ជារៀងរាល់ថ្ងៃជាមួយនឹងខ្ញុំបាទហើយសូមរស់រាន់បងប្អូនណាបាទដោយសារ Starrex Limousine VIP ហ្នឹងមិនសូវជាទិញបានទេបងមកឃើញហើយមកវឺតវឺតមកមិនបានទាន់ណានៅបងប្អូនណាអរគុណច្រើនជួបគ្នាមកខ្ញុំនៅវីដេអូក្រោយទៀតបាទបាយបាយ